ព័ត៌មានក្នុងខេត្តកំពតវិញម្ដងគឺឯកឧត្តមជឿតាអភិបាលខេត្តកំពតដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការប្រើប្រាស់នៃកម្មវិធីព័ត៌មានវិទ្យាសម្រាប់ការគ្រប់គ្រងនិងផ្ដល់សេវានៅក្នុងអង្គភាពច្រកចេញចូលតែមួយរបស់រដ្ឋបាលខេត្តកំពត នាព្រឹកថ្ងៃអង្គារទី5កើតខែអាសត់ឆ្នាំជូតទោស័កព្រះសករាជ2664ត្រូវនឹងថ្ងៃទី22ខែកញ្ញាឆ្នាំ2020នៅសារប្រជុំសាលាខេត្តកំពតអាយុរំជឿតាយអភិបាលខេត្តបានដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយស្តីពីការប្រើប្រាស់កម្មវិធីព័ត៌មានវិទ្យាសម្រាប់ការគ្រប់គ្រងនិងផ្ដល់សេវាក្នុងអង្គភាពច្រកចេញចូលតែមួយរបស់រដ្ឋបាលខេត្តកំពត នៅក្នុងកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអភិបាលរងខេត្តលោកប្រធាននាយកដ្ឋានមុខងារនិងភុនធាននៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃនិងលោកស្នងការរងលោកមេបញ្ជាការរងកងកម្លាំងទាំង3ប្រភេទលោកលោកស្រីនាយកនាយករងរដ្ឋបាលខេត្តប្រធានមន្ត្រីអង្គភាពជំនាញពាក់ព័ន្ធអភិបាលក្រុងស្រុកមេឃុំចៅសង្កាត់និងមន្ត្រីជំនាញពាក់ព័ន្ធជាច្រើនអ្នកផងដែរ ថ្លែងក្នុងឱកាសនោះដែរអាដាមជឿតាយបានមានប្រសាសន៍ថាកិច្ចប្រជុំផ្សព្វផ្សាយនេះនឹងធ្វើឲ្យយើងទាំងអស់គ្នាយល់ដឹងអំពីការប្រើប្រាស់កម្មវិធីព័ត៌មានវិទ្យាសម្រាប់គ្រប់គ្រងនិងការផ្ដល់សេវានៅអង្គភាពច្រកចេញចូលតែមួយដោយផ្ដល់អត្ថប្រយោជន៍និងពន្លឿនការផ្ដល់សេវាកាត់បន្ថយពេលវេលាងាយស្រួលក្នុងការគ្រប់គ្រងទិន្នន័យតាមអនឡាញដែលអនុញ្ញាតឲ្យរាជធានីខេត្តធ្វើការកត់ត្រាសេវាគ្រប់គ្រងចំណូលតាមដានចរ
ើលវឌ្ឍនភាពនៃការផ្តល់សេវាជាពិសេសអ្នកស្នើសុំសេវាក៏តាមដានពិនិត្យមើលចរន្តឯកសាររបស់ខ្លួនបានផងដែរឯកឧត្តមបានធ្វើការក្រៅរំលឹកដល់អង្គភាពច្រកចេញចូលតែមួយត្រូវពង្រឹងរបៀបរបបបំពេញការងារប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីធ្វើយ៉ាងណាផ្តល់សេវាឲ្យបានល្អប្រសើរជូនប្រជាពលរដ្ឋលើពីនេះមន្ត្រីរាជការត្រូវផ្លាស់ប្តូរអត្តចរិតពីមន្ត្រីមកជាអ្នកបម្រើសេវាជូនប្រជាពលរដ្ឋប្រកបដោយភាពស្មោះត្រង់ដោយផ្តោតសំខាន់លើគោលការណ៍5ចំណុចដែលជាគ្រឹះក្នុងការផ្តល់សេវាគឺសាមញ្ញសិលធម៌វិជ្ជាជីវៈគណនេយ្យភាពការជឿទុកចិត្តនិងតម្លាភាព